កាលខ្ញុំអត់ទាន់បាញ់ដើមវាងដែលវ័នដូចវ័អញ្ចឹងទុនដល់ពេលខ្ញុំប្រើជីហ្នឹងទៅវាដូចវាដើមលូតលាស់ធំល្អពូតើលពូដាំពោតនៅលើផ្ទៃដីនេះមានប្រហែលហត្តាដែរពូសម្រាប់ពូដាំបាទខ្ញុំដាំផ្ទៃដីនេះចំនួន2ហាត់ 80 អាការប្រើប្រាស់ជីសរីរាង្គ UPL LML Nano កន្លងមកពូបាញ់ប្រហែលដងដែរទៅលើដំណាំពោតរបស់ពូបាទខ្ញុំបាញ់តែម្ដងបាទអូបាញ់តែម្ដងបាទ បាទ ហើយពេលដែលបាញ់ទៅយើងឃើញថាលទ្ធផលមិនដែរពូកាលខ្ញុំអត់ទាន់បាញ់ដើមវាងដែលវ័នដូចវ័អញ្ចឹងទុនដល់ពេលខ្ញុំប្រើជីហ្នឹងទៅវាដូចវាដើមលូតលាស់ធំល្អលូតលាស់ធំល្អឥឡូវចិត្តប្រមូលផលឃើញថាសៅល្អមែនតើពូជួយបង្ហាញជីឲ្យបងប្អូនបានឃើញបាទខ្ញុំប្រើជី UPL Nano ហើយនេះបាញ់តែម្ដងទេបាទលទ្ធផលដែលទទួលបានពូបាទជួយហើយបាទហើយមើលសាច់ណែនល្អពេញទឹកទម្ងន់ហើយសម្រាប់ការប្រើឲ្យបានលទ្ធផលល្អទេពូមានពេញចិត្តដែរអត់នេះពេញចិត្តហ្នឹងឯងបាទអញ្ចឹងជាសារចុងក្រោយពូមានអីដែលផ្ដាំផ្ញើដល់បងប្អូនផ្ដាំអ្នកកសិករដូចគ្នាប្រើជីដូចខ្ញុំមិនខំអំណងទេបាទបាញ់តែម្ដងទេហើយក៏ខ្ញុំអត់មានពេលវេលាបាញ់បានយូរដែរព្រោះខ្ញុំស្រែផងអីផងហើយបើបាញ់ច្រើនដងក៏តែកាន់តែល្អទៅពីសារតែពូបាញ់បានតែម្ដងទេបាទ